Hey guys, subscribe and press the bell icon to never miss a video. សួស្តីថ្ងៃនេះខ្ញុំចង់បង្ហាញពីលោកអ្នកនៅរបៀបបង្កើត account email អញ្ចឹង email លោកអ្នកអាចបង្កើតច្រើន website មានអ្នកខ្លះបង្កើតតាម website yahoo.com អ្នកខ្លះ gmail.com អ្នកខ្លះទៀត .com.kh អ្នកខ្លះទៀត .org អ្នកខ្លះទៀត.web អីដើមអញ្ចឹងថ្ងៃនេះខ្ញុំចង់បង្កើត email មួយគឺ email Google account អញ្ចឹងយើងចូលទៅ Google account មក Google account អញ្ចឹងដោយសារខ្ញុំមានស្រាប់អញ្ចឹងលោកអ្នកអាចបង្កើតថ្មីអញ្ចឹងយើងរកពាក្យ new មក create Google account Google account ចឹងវាលោតមក create a Gmail account have create a new account ចឹងយកពាក្យ new នេះមកចឹងជំហានទី1គឺយើងចាប់ផ្ដើមបង្កើត Google account ចឹងវាមាន first name អីជាដើមចឹងខ្ញុំបង្កើតឈ្មោះខ្ញុំហើយសូខំចឹងមកចឹង email វាលោតឲ្យឥឡូវខ្ញុំដាក់ឈ្មោះថែមលេខ22ចុះ Google account ជាអត់យកហ្នឹងទេចង់បានចេះវិញដើម្បីស្រួលយល់ស្រួលចាំដាក់70ចឹងទៅ password សុំមិនបង្ហាញទេ confirm password ម្ដងទៀតយកពាក្យ next អូខេយើងវាយលេខទូរស័ព្ទចឹងវានឹងបង្ហាញកូដយើងនៅតាមលេខទូរស័ព្ទដាក់ថ្ងៃខែនិងកំណើតមេចឹងយើងដាក់ឆ្នាំមួយណាបានអត់តែយើងស្គាល់ហើយយើងចាំភេទប្រុសអញ្ចឹងមកតោះហើយយើងដាក់ next ចឹងវានឹងសិនលេខមកឲ្យយើងសូមរងចាំលេខកូដបន្តិចវានឹងផ្ញើមកចឹងលេខកូដផ្ញើមកហើយ516401លេខកូដ516401យកជូនទៅចឹងគេសួរយើងថា get more your number មានលេខច្រើនយើងនឹងរៀបអត់ចឹងយើងយកពាក្យ yes recovery video call research យក skip ទៅនេះគឺជាលក្ខខណ្ឌនិងរយៈពេលប្រើប្រាស់របស់គ្រូការបង្កើត email Gmail
យើងមានពេលយើងអានបកប្រែទេតែបើយើងអត់មានពេលទេយើងយល់ព្រមទេអាច copy វាយកទៅបកប្រែក៏បានអូខេយើងបានបង្កើត account មួយហើយតែយើងអត់ទាន់ដាក់រូបអីទាំងអស់ account របស់យើងនេះជាគោលការណ៍ស្តង់ដាររបស់ក្រុមហ៊ុនឥឡូវយើងចូលទៅទិន្នន័យរបស់យើងចង់ដាក់រូបនៅលើរូបនេះគឺយើងចុចអក្សរ H មកហើយអញ្ចឹងគេថា drag a profile photo here អញ្ចឹងបើយើងមានរូបភាពយើងចុចលើ set ចុចលើរូបខ្មៅហ្នឹងមកវា allow បើយើងចង់ថតផ្ទាល់ក៏បានចង់យករូបថតពីណាក៏បានឥឡូវខ្ញុំចូលយកទៅក្នុងរូបរបស់ខ្ញុំយ៉ាងស្រាប់ចូល gallery ចឹងមកដាក់រូបនេះចុះយើងដាក់ set អាសមក set អាស profile photo ហ្នឹងមកវាលោតរូបយើងមកហើយអូខេអញ្ចឹងយើងចង់កែតម្រូវអីចុចលើកាមេរ៉ាហ្នឹងមកហើយខ្ញុំយកប៉ុណ្ណឹងអូខេបង្កើត account Gmail គឺមានប៉ុណ្ណឹងទេហើយពេលក្រោយខ្ញុំនឹងប្រាប់ពីរបៀបបង្កើតនៅ account YouTube account vlog account vlogger ដើម្បីយើងយកវីដេអូផ្សេងបង្ហោះនៅក្នុង vlog របស់យើងបង្កើតនៅកម្មវិធី website ណាបង្កើត website នៅកម្មវិធីលើក្រោយអញ្ចឹងកម្មវិធីនេះគឺសូមបញ្ចប់តែប៉ុណ្ណឹងហើយបញ្ជាក់ផងដែរគឺយើងបង្កើតនេះគឺបង្កើតតាមរយៈទូរស័ព្ទដៃហើយលើក្រោយខ្ញុំនឹងវិនិយោគភ្ជាប់ជាមួយគ្នាគឺយើងបង្កើតតាមរយៈកុំព្យូទ័រសូមអរគុណសូមជម្រាបលា